ព្រះភិក្ខុសង្ឃពលអួតចាប់ពីឈានដែរបើភិក្ខុសង្ឃអង្គនោះលោកមានឈានមែនត្រូវកាត់អាបត្តិធម្មចៃតែបើលោកគ្មានឈានទេហើយពលអួតថាឈានកាត់អាបត្តិបរាជិកដោយស្វ័យប្រវត្តិអញ្ចឹងដែរមែនដល់ ຈັ່ງພະພິຄຸສັງក្នុងສາສະໜາໂລກມັນມີຫາດອີ່ປະໄຈອີ່ຕື່ຕື່ປູລຖ້າຂ້ອຍກະນາອາຕມາສໍາລັບແມ່ພາວນີ້ໃຫ້ຂ້ອຍກະນາອາຕມາມັນສໍາລັບແມ່ພາວນັ້ນເດມັນມີນະມັນມີຫາດຈັ່ງໃດເພາະຫາດຕ່າງອັນນູ វាធ្វើឲ្យបុគ្គលឈប់ជ្រះថ្លាក្នុងសង្គរតនៈហើយជ្រះថ្លាតែជាមួយនឹងបុគ្គលដែលបានសម្រេចអ្នកនឹងផលហើយវាធ្វើឲ្យអ្នកដែលជ្រះថ្លាអន់នៅសទ្ធាមិនជ្រះថ្លាទេហើយអ្នកដែលមិនជ្រះថ្លារឹងរឹតតែមិនជ្រះថ្លាដោយការសម្គាល់ថាអ្នកនោះថោកទាបអ្នកនោះវងខ្ពស់ ຈັ່ງມັນຈະສາສະຫນາປະຕິມະພິນີ້ພະອັງປະກັນຊອບທາງປະນີພິຄົດັ່ງຫຼາຍແນ່ຕັ້ງຫຼາຍໂຈລຍັງບຸກຄົນໄດ້ຈະແຕ່ຫຼາໃຫ້ອາດຶງລຶກໄດ້ຈະແຕ່ຫຼາໃດນັ້ນຍັງບຸກຄົນໄດ້ມັນຕ້ອງຈະແຕ່ຫຼາໃຫ້ອາດຈະແຕ່ຫຼາພໍ